ខ្ញុំគណៈអាភិបាលភិក្ខុឋានៈធម្មបុត្រតេញសូមនមស្ការចំពោះព្រះករុណាគុណម្ចាស់គ្រប់ព្រះអង្គជាទីគោរពស្ក្ការៈនិងសូមចម្រើនពរដល់ញាតិញោមជនរួមជាតិពុទ្ធបរិស័ទនៅទូទាំងសកលលោកមកកាន់កម្មវិធីផ្សាយបន្តផ្ទាល់របស់ខ្ញុំគណៈអាភិបាលនៅព្រឹកថ្ងៃ6រោចខែជីឆ្នាំរួងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃព្រហស្បតិ៍ទី27ខែមិថុនាគ្រិស្តសករាជ2024ព្រឹកនេះមានអារម្មណ៍រីករាយជាមួយនឹងអាកាសធាតុដោយសារធ្លាក់កម្ដៅពី90ជាងមក780 60នៅពេលព្រឹក70នៅពេលថ្ងៃត្រង់ហើយ80នៅពេលល្ងាចក៏ប៉ុន្តែយប់មិញនេះមានអាកាសធាតុអំណោយផលល្អភ្លៀងអូបានភ្លៀងមួយយប់ធ្វើឲ្យដំណាំផ្កានៅជុំវិញអាគារវត្តភ្នំសេរីស្រស់ល្អហើយអាត្មាក៏មានអារម្មណ៍រីករាយជាមួយនឹងអំណោយផលធម្មជាតិជាពិសេសអំណោយផលអាកាសធាតុក៏ឆ្លៀតឱកាសមុននឹងធ្វើការងារពេលព្រឹកក៏ឆ្លៀតឱកាសមកធ្វើការផ្សាយបន្តផ្ទាល់ក្នុងគូលបំណងរំលឹកជនរួមជាតិខ្មែរយើងរំលឹកដល់ញាតិញោមពុទ្ធបរិស័ទនៅទូទាំងសកលលោកអំពីប្រសាសន៍លោកបណ្ឌិតកែមលីស្ដីអំពីនិគមជនបែបថ្មីឬក៏អាណានិគមបែបថ្មីអាណានិគមបែបថ្មីនេះរងគ្រោះហើយប្រជាពលរដ្ឋម្ចាស់ប្រទេសរស់ភ្លេចខ្លួនរស់ភ្លេចខ្លួនយូនចូលសម្រុកមកបង្កើតភូមិថ្មីដោយញាតិញោមបានមើលឃើញទិដ្ឋភាពគេប្រកាសដាក់តំបន់ដាក់ឈ្មោះនៅក្នុងខេត្តកំពង់ធំនិងខេត្តផ្សេងៗទៀតហ្នឹងគេនឹងពន្រីកគូលដៅរបស់គេនឹងពន្រីកផែនការរបស់គេហើយបើយើងជាខ្មែរនៅជំងឺកន្តើយខ្មែរអាចនឹងរងគ្រោះកាន់តែធំព្រោះតែអំណាចគ្រួសារទាញជាតិយើងទម្លាក់ជ្រោះជាតិធ្លាក់ជ្រោះម្ចាស់ជាតិគឺខ្មែរនឹងក្លាយជាជនរងគ្រោះហើយជនរងគ្រោះតាមបែបអាណានិគមថ្មីដែលលោកបណ្ឌិតកែមលីបានមានប្រសាសន៍តាំងពី7ឆ្នាំ8ឆ្នាំមុននេះគឺយើងឃើញថាវាចាប់ផ្ដើមអយផលហើយវាឃើញជារូបភាពហើយពូលោកបណ្ឌិតកែមលីកាលពីគាត់នៅមានជំនុំអាយុឬក៏នៅរស់គាត់បានចំណាយពេលវេលាធ្វើដំណើរពីខេត្តមួយទៅខេត្តមួយពីតំបន់មួយទៅតំបន់មួយក្នុងផែនការ100រាត្រីរបស់គាត់របបគំហើញនៃការស្រាវជ្រាវផែនការ100រាត្រីរបស់លោកបណ្ឌិតកែមលីគឺគាត់រកឃើញអំពីភាពមិនប្រក្រតី3យ៉ាងភាពមិនប្រក្រតីទី1គឺបញ្ហាព្រំដែនដែលគណៈកម្មការព្រំដែនរបស់រដ្ឋាភិបាលគ្រូសាហ៊ុនសែនមិនបានយកចិត្តទុកដាក់ឃើញការបោះបង្គោលព្រំដែនដោយភាគីយួនធ្វើបង្គោលព្រំដែនដោយយួនកំណត់គោលដៅបោះព្រំដែនដោយយួនអាហ្នឹងជារបបកំហើញឬក៏ថាជាការរកឃើញរបស់លោកបណ្ឌិតកែមលីចំណានពូភាពមិនប្រក្រតីទី2គឺលោកបណ្ឌិតកែមលីលោកបណ្ឌិតកែមលីបានរកឃើញអំពីការជួលដីអោយទៅនាយទុនយួននៅតាមតំបន់ព្រំដែនអោយធ្វើកសិកម្មហើយការគ្រប់គ្រងនៅតាមតំបន់ព្រំដែនដែលជាប់ព្រំដែនជាមួយនឹងយួនច្រើនខេត្តយួនអ្នកគ្រប់គ្រងទឹកដីទាំងអស់នោះសម្រាប់គូលដៅកសិកម្មរបស់ពួកគេហើយរកឃើញនៅក្នុងការជួលដីអយូននោះទៀតសតការប្រើប្រាស់ដីមិនប្រក្រតីការប្រើប្រាស់ដីមិនប្រក្រតីទី1គឺដាក់ជីគីមីហូបប្រមាណហើយមិនប្រក្រតីទី2គឺដំណាំដែលដាំលើដីខ្មែរដាក់ជីគីមីហូបប្រមាណយកមកផ្គត់ផ្គង់នៅក្នុងទីផ្សារខ្មែរហើយប្រជាពលរដ្ឋខ្មែរទទួលទានរងគ្រោះហើយត្រូវធ្វើដំណើរទៅព្យាបាលនៅស្រុកយួនតាមរយៈរថយន្តក្រុងយួនម្ហូបអាហារយួន
ថ្នាំពេទ្យយូនគ្រូពេទ្យយូននេះសិតតែជារឿងអត់ប្រក្រតីដែលខ្មែរគ្រប់គ្នាមិនគួរនៅស្ងៀមខ្មែរគ្រប់គ្នាត្រូវភ្ញាក់រលឹកពីចំណុចអវិជ្ជមានទាំងអស់ហ្នឹងពីរបបកំហើញរបស់លោកមនីតកែមលីហ្នឹងហើយញាតិញោមជនរួមជាតិពុទ្ធបរិស័ទមិនដឹងពូញោមជំនីលោកបណ្ឌិតកែមលីធ្លាប់មានប្រសាសន៍អាណានិគមបែបថ្មីគឺវាជាការត្រួតត្រាខ្មែរតាមបែបប្រជាសាស្ត្រពលរដ្ឋមោមុនរដ្ឋមោតាមពីក្រោយនេះអានឹងគឺច្បាស់ហើយហើយញាតិញោមជនរួមជាតិធ្លាប់បានរំលឹកនៅក្នុងចិត្តខ្លួនឯងផងធ្លាប់បានចេញជាវាចាផងធ្លាប់បានរួមចំណែកគាំទ្រផងទៅចំពោះលោកបណ្ឌិតកែមលីថាស្រឡាញ់កើតខ្លាំងណាស់ស្រឡាញ់លោកបណ្ឌិតកែមលីខ្លាំងណាស់សំណួរសុញ្ញញោមថាផ្លិចសម្ដីកែមលីហើយឬនៅតើការចេញវាចាថាស្រឡាញ់លោកបណ្ឌិតកែមលីបានបង្ហាញជាសកម្មភាពហើយឬនៅបើសិនជាស្រឡាញ់លោកបណ្ឌិតកែមលីពេញមួយនគរមកដល់ពេលនេះនាំគ្នាឈោតថ្មឹងដោយឈើងាប់សំបីតែខ្យល់បក់ក៏មិនរង្គើមាននេះថាជាតិខ្មែរពរុតខ្មែរងាប់ស្មារតីងាប់ប្រលឹងមិនទទួលខុសត្រូវចំពោះជាតិរបស់ខ្លួនលើសពីនោះទៅទៀតការប្រើភាសាថាស្រឡាញ់លោកបណ្ឌិតកែមលីគ្រាន់តែអោយពរុតស្ដាប់ទេនៅពេលដែលលោកបណ្ឌិតកែមលីគាត់បានមានប្រសាសន៍អំពីអាណានិគមបែបថ្មីដែលធ្វើឡើងដោយភៀកគីយូនគេចាប់ដើមធ្វើផែនការ3ជំហានជំហានទី1គឺពរិទ្ធមោមុនទោះក្នុងទម្រង់ណាក៏ដោយជំហានទី2គឺរត់មោតាមពីក្រោយជំហានទី3គឺសេដ្ឋកិច្ចហើយមកដល់មុខនេះសេដ្ឋកិច្ចទាំងក្នុងវិស័យកសិកម្មទាំងក្នុងវិស័យជំនួញទាំងការនាំចេញនាំចូលក៏យូនមានព្រៀបមកលើខ្មែរនេះហើយជាដំណើរនៃការគ្រប់គ្រងរបស់ជួនបរទេសតាមគោលការណ៍អាណានិគមបែបថ្មីហើយខ្មែរដោយច្រើនទាំងអ្នកបុះទាំងក្រហឹសទាំងអ្នកនយោបាយហាក់បីដូចជាបានបោះបង់ជំហររបស់ខ្លួនបោះបង់ស្មារតីជាតិនិយមរបស់ខ្លួនចោលរស់យករួចខ្លួនរៀងរៀងខ្លួនដោយនឹកស្មានថាមិនប៉ះពិលជាមួយនឹងនយោបាយប្រឆាំងគ្រួសារហ៊ុនសែនអាចបានរួចខ្លួនជាក្តីស្រមៃកណ្ដាលថ្ងៃត្រង់ទេមិនមែនជាក្តីស្រមៃពិតទេសូមក្រឡេកមើលរបបដែលមានការដឹកនាំដោយហ៊ុនសែនផ្ទាល់ទោះជាមានឈ្មោះថារបបពលពតក៏ដោយក៏ហ៊ុនសែនជាមីកម្មាភិបាលដែរនៅសម័យនោះគឺគេបានធ្វើឲ្យប្រជាពលរដ្ឋអស់កម្លាំងប្រជាពលរដ្ឋឈប់គិតទោះជាខ្លួនដេកយោមីកធ្វើដំបូលទទួលទានបបរមួយចានធ្វើការពេញមួយថ្ងៃត្រឡប់មកវិញត្រូវគេហៅទៅសហករដើម្បីអប់រំក៏ប្រជាពលរដ្ឋរស់មិនទទួលខុសត្រូវសុចិត្តអត់ឃ្លានតែគ្មានស្មារតីនៃការតស៊ូរហូតដល់កម្មាភិបាលជិះបានឥឡូវជាដំណើរទៅរកផែនការនៃការជិះជឿនរបស់កម្មាភិបាលហើយកម្មាភិបាលបែបថ្មីនេះគឺជាកម្មាភិបាលដែលបំរើបរទេសដូចកម្មាភិបាលកាលពី75ទៅ79បើញាតិញោមជនរួមជាតិពុទ្ធបរិស័ទនៅទូទាំងពិភពលោកភ្លេចខ្លួនយូនបានដៃបានដៃនឹងជិះជឿនខ្មែរជំរុញគ្រូសាហ៊ុនសែនឲ្យធ្វើផែនការឲ្យសម្រេចបំណងរបស់ពួកគេដូចជាករណីរបបកំហើញរបស់លោកបណ្ឌិតកែមលីដែលអាត្មាបានលើកឡើងចំណុចទី1គឺការបោះព្រំដែនរំកិលព្រំដែនធ្វើបង្គោលព្រំដែនត្រួតពិនិត្យព្រំដែនដោយគ្រូសាដោយអំណាចយូននិងគ្រូសាហ៊ុនសែនរបបកំហើញទី2ដែលកើតបានរកឃើញគឺអំពីករណីជួលដីអយជួនបរទេសជាពិសេសជួលអយយូននៅតាមតំបន់ព្រំដែនដែលជាប់ជាមួយនឹងយូនហើយការជួលដីអយជួនបរទេសជាពិសេសអយយូននោះគឺលោកមនីតកែមលីក៏បានរកឃើញរបបកំហើញ3ចំណុចទី1គឺដីស្រែដែលបានជួលទៅឲ្យយូននោះយូនគ្រប់គ្រងខ្លួនគេផ្ទាល់ហើយការធ្វើកសិកម្មប្រើជាតិគីមីហូបប្រមាណហើយដំណាំជាតិគីមីហូបប្រមាណនៅតាមដីដែលជួលឲ្យយូននោះយកមកផ្គត់ផ្គង់ឲ្យនៅក្នុងទីផ្សាររបស់ប៉ុនខ្មែរខ្មែរអ្នកទទួលទានឈឺជីះឡានយូនទៅស្រុកយូនហូបបាយនៅភោជនីយដ្ឋានយូនគ្រូពេទ្យយូនថ្នាំពេទ្យយូនត្រឡប់មកវិញងាប់ដោយសារយូននេះ
បន្តែខ្មែរវាភ្លេចខ្លួនខ្មែរវាភ្លេចខ្លួនចេះស្អប់យូរណាស់បន្តែឲ្យមានសមរម្យទទួលខុសត្រូវដោយខ្លួនឯងអត់ទទួលខុសត្រូវទេទុកអោយគ្រូសាហ៊ុនសែនដាក់បន្ទុកថាបើដឹងថាគីមីទិញស៊ីទៅអីឃើញជាកំហុសរបស់យើងញាតិញោមគីសម្លាប់យើងក៏យើងខុសយើងរស់នៅមិនទទួលខុសត្រូវក៏យើងខុសខ្មែរចាំតែខុសតែអ្នកដែលយកខ្មែរធ្វើឧបករណ៍គឺគ្រូសាហ៊ុនសែនត្រូវហើយបានផលត្រូវជាមួយនឹងមីរបស់គេបានផលជាមួយគ្រូសាគេញាតិញោមអាចនឹងបានស្ដាប់ឮថាជាថ្ងៃនេះឬក៏ថ្ងៃស្អែកឬថ្ងៃច័ន្ទស្ដាប់ឮ podcast របស់អាស៊ីសេរីដែលអាត្មានិយាយជាមួយនឹងលោកជុនច័ន្ទបុត្រនិងលោកសំពូលីអំពីលលោកភ្នាក់អំពីលលោកទៀកលលោក podcast នឹងនិយាយលំអិតអំពីលលោកក្នុងទ្រុងមីលលោកក្នុងទ្រុងនឹងគឺយើងបានជជែកបាននិយាយហើយញាតិញោមជនរួមជាតិអំពីចំណុចមុនប្រករដីរឿងជួលដីតាមតំបន់ព្រំដែននេះលោកបណ្ឌិតកែមលីក៏បានមើលឃើញថាអនាគតដីដែលជួលឲ្យយូននឹងคล้ายទៅជាដីអស់ផលិតភាពដីអស់ផលិតភាពញោមសង្កេតមើលអង្គរវត្តជាដើមអង្គរវត្តនៅពេលដែលយើងជួលឲ្យយើងជួលទទួលឲ្យឥណ្ឌាជួសជុលប្រើជាតិគីមីគូប្រមាណថ្មអង្គរភុយហុយដូចផ្សេងហើយរហូតអង្គរវត្តមកដល់សប្តាហ៍នេះវៃរនាងធ្វើរបងរៀងមិនអុយឡើងទៅជាន់ជាន់លឺផងហើយថ្មអង្គរភុយហុយហុយដូចផេះយកដៃប៉ះបន្តិចបានទេហុយអស់នេះគឺជាថ្មអស់ផលិតភាពថ្មអស់អាយុយ៉ាងណាមិញដីខ្មែរដែលជួលអស់យូនក៏វានឹងអស់ផលិតភាពលែងមានប្រយោជន៍សម្រាប់ការដាំដុះហើយបើសិនជាថ្ងៃមួយខ្មែរមានលទ្ធភាពយកដីមកប្រើប្រាស់ខ្លួនឯងវិញខ្មែរត្រូវចំណាយពីលធ្វើម៉េចឲ្យដីនោះមានផលិតភាពមកវិញខាតបុកខាតអត់មានចំណេញអីសោះខាតបុកខាតខាតទី1ក្នុងពេលឥឡូវនេះគឺយូនអ្នកទទួលផលខាតទី2គឺសុខភាពរបស់ខ្មែរខាតទី3នៅក្នុងអនាគតយូរវែងគឺដីអផលិតភាពដែលត្រូវស្ដារឡើងវិញដោយខ្មែរនេះជាប្រសាសន៍ដ៏កម្រជាប្រសាសន៍ដែលមានប្រយោជន៍ដាស់ស្មារតីដល់ក្មេងប្រុសស្រីឲ្យពិចារណាក្រៅអំពីរបបកំហើញរបស់លោកបណ្ឌិតកែមលីដែលបានមានប្រសាសន៍តាំងពីឆ្នាំ2016ឥឡូវថា8ឆ្នាំទៅចុះដល់ខូបមកដល់2024នេះលោកបណ្ឌិតកែមលីគាត់ឆ្លោះបញ្ចាំងទស្សនៈនោះដើម្បីឲ្យក្មេងភាកខ្លួនឡើងហើយក្រោយពេលលោកបណ្ឌិតកែមលីបានស្លាប់ទៅប៉ុន្មានជា6ឆ្នាំលោកសខេងដែលជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានក្រើនរំលឹកដល់អាជ្ញាធរតាមខេត្តទៅតាមបណ្ដាខេត្តដែលជាប្រំប្រទល់ជាមួយយូនកុំអោយជួលដីអោយយូនប៉ុន្តែប្រសាសន៍របស់លោកសខេងប្រៀបបានដូចភ្លៀងពេលរាត្រីដែលធ្វើអោយម្ចាស់ដីនិន្ទ្រាលក់ស្រួលអញ្ចឹងដែរគេយ៉ាងលងលក់យ៉ាងស្រួលអីអញ្ចឹងទៅចន្ទិនពូហេតុដូច្នោះញាតិញោមមេតាគំភ្លេចថាដំណើរនៃអណានិគមបែបថ្មីនេះនឹងរងគ្រោះយ៉ាងលឿនរហ័សមិនមែនដូចជាការស្មានរបស់ខ្មែរដែលស្ទើរភ្លើងមួយចំនួនថាក្រមការដឹកនាំរបស់គ្រូសាហ៊ុនសែនជាង500ឆ្នាំនេះខ្មែរមានសន្តិភាពខ្មែររីកចម្រើនគ្រប់វិស័យនេះជាការប្រើវាចាដោយមិនទទួលខុសត្រូវហើយភ្លេចមើលអំពីភាពមហន្តរាយនៃជាតិសាសន៍យើងមហន្តរាយនៃជាតិសាសន៍យើងគឺយើងឃើញទម្រង់ស្ទើរគ្រប់ទម្រង់មកហើយដើម្បីឲ្យគ្រូសាហ៊ុនសែនអាចសម្រេចបំណងគីនេះបានគឺគេចាប់ផ្ដើមធ្វើដំណាក់កាលគេចាប់ផ្ដើមធ្វើផែនការ3ដំណាក់កាលដំណាក់កាលទី1គឺគេរំលាយគណៈបព្វជិះទីតៃដំណាក់កាលទី2គឺគេប្រមូលអំណាចឲ្យគ្រូសាគីដោយយកលុយរឹតទៅទិញពួកអ្នកលក់ក្បាលពីក្រៅប្រទេសនិងក្នុងប្រទេសមួយចំនួនឲ្យคล้ายទៅជាលលោកធនៈដំណាក់កាលទី3របស់គេគឺគេសម្លាប់ស្មារតីតាមរយៈហិង្សានយោបាយឲ្យអ្នកប្រជាធិបតេយ្យនិងអ្នកតស៊ូបោះបង់ជំហរលែងហ៊ានប្រយុទ្ធជាមួយនឹងនយោបាយគ្រូសាផ្ដាច់ការនេះជាផែនការច្បាស់ការរបស់គេដែលគេបានធ្វើហើយបើសិនជាញាតិញោមជនរួមជាតិបន្តបោះបង់
ការតស៊ូតាមរយៈការតស៊ូមតិតាមរយៈការចេញវាចាតាមរយៈការសិក្សាតាមរយៈការចែករំលែកព័ត៌មានទទួលព័ត៌មានគ្រប់ហើយដាស់កូនរបស់ខ្លួនដាស់ញាតិមិត្តរបស់ខ្លួនឲ្យហ៊ានប្រឈមបើមិនធ្វើរឿងនេះកុំស្ដាយក្រោយហើយបើសិនជានៅរស់ក្នុងការគ្រប់គ្រងរបស់គ្រូសាហ៊ុនសែននេះណាចុកមើលទៅកុំនិទានអំពីការឈឺចាប់ព្រោះខ្លួនមិនទទួលខុសត្រូវដែរខ្លួនអត់ទទួលខុសត្រូវអីទាំងអស់អត់រួមចំណែកអីទាំងអស់កុំនិទានប្រាប់គេចំពោះខ្ញុំកណាតមាភិបអត់ស្ដាយក្រោយទេអង្កាលពីនៅស្រុកខ្មែរដើរពីភូមិមួយទៅភូមិមួយពីព្រៃមួយទៅព្រៃមួយក្នុងគោលបំណងជួយការពារផលប្រយោជន៍ខ្មែរមករស់នៅលើទឹកដីនេះសហរដ្ឋអាមេរិកនេះ6ឆ្នាំមិនដែលយកថ្ងៃសម្រាប់មួយថ្ងៃសម្រាប់ជីវិតទិលខ្លួនទេបំរើសហគមន៍ខ្មែរហើយបំរើរហូតដល់ដង្ហើមចុងក្រោយប៉ុន្តែប្រាថ្នាដុតធូបគ្រប់ជាតិកុំមួយជាខ្មែរអីព្រោះបើមួយជាខ្មែរនៅជាតិក្រោយអាចនឹងខ្លាចជាឆ្កែយូននៅលើដីខ្លួនឯងផ្ទះខ្លួនឯងថោកណាស់ថោកសម្បើមណាស់នៅពេលដែលខ្លាចជាឆ្កែនៅក្នុងផ្ទះខ្លួនឯងបំរើគេព្រោះការពារផលប្រយោជន៍ឲ្យបរទេសអានឹងជារឿងថោកទាបបំផុតញាតិញោមជនរួមជាតិពុទ្ធបរិស័ទបើនោណាម្នាក់ប្រាថ្នាចង់កើតជាខ្មែរត្រូវកែប្រែផ្នត់គំនិតគិតជាតិខ្លួនពីឥឡូវប្រយ័ត្នងើបទៅខ្លាចជាឆ្កែឬបើសិនជាមិនកែប្រែផ្នត់គំនិតមិនកែប្រែការគិតរបស់ខ្លួនទេយើងអាចរងគ្រោះដោយអាត្មាលើកឡើងប៉ុន្តែការលើកឡើងរបស់អាត្មានេះគ្រាន់តែក៏ប៉ុន្តែការលើកឡើងរបស់ខ្ញុំកណាអាត្មាភាពនេះគ្រាន់តែរំលឹកនៅប្រសាសន៍របស់លោកបណ្ឌិតកែមលីតែប៉ុណ្ណោះមិនមែនជាការប្រឆាំងជាមួយនឹងអាណានិគមដែលអាត្មាមើលឃើញនឹងភ្នែកខ្លួនឯងតែប៉ុណ្ណោះទេអាត្មាប្រឆាំងនឹងអាណានិគមបែបថ្មីដែលអាត្មាមើលឃើញផងយោងប្រសាសន៍របបក្រុមហ៊ុនរបស់លោកបណ្ឌិតកែមលីផងឥឡូវញាតិញោមជនរួមជាតិពុទ្ធបរិស័ទបនខូបនៃការខិតការធ្វើខិតកម្មលើលោកបណ្ឌិតកែមលីនឹងមកដល់ក្នុងខែកក្កដានេះហើយប៉ុន្មានថ្ងៃខាងមុខនេះបើសិនជាញាតិញោមជនរួមជាតិស្រឡាញ់លោកបណ្ឌិតកែមលីរំលឹកប្រសាសន៍របស់គាត់ហ៊ានធ្វើពលីកម្មដោយគាត់ចំណែកខ្លះអាត្មាមិនទៀមទាឲ្យធ្វើពលីកម្មដោយលោកបណ្ឌិតកែមលីទេគ្រាន់តែបើញាតិញោមគ្រាន់តែចង់ក្រើនរំលឹកថាបើញាតិញោមស្រឡាញ់គោរពលោកបណ្ឌិតកែមលីភ្នាក់រលឹកខ្លះក្រើនរំលឹកឬក៏រំលឹកឡើងវិញនៅមេរៀនល្អល្អរបស់លោកកែមលីជាពិសេសគឺនិយាយការពិតកុំនិយាយការពិតដូចមិចែស៊ីមជូយូយូសសើគុណសន្តិភាពម៉ែខ្លួនស្លាប់មិនខ្វល់តែបដញ្ញាក៏ក្បាលបូជាគ្រូសាហ៊ុនសែនកុំធ្វើចរិតថោកបែបហ្នឹងអានឹងគេហៅចរិតថោកពូជាតិរបស់ខ្លួនអត់ហ៊ានការពារលើកកម្ពស់ទេតែហ៊ានបដញ្ញាក៏ក្បាលបូជាគ្រូសាហ៊ុនសែននេះជាបែបលីលារបស់ជនជាតិខ្មែរនៅក្រៅប្រទេសមួយចំណែកអស់មួយចំនួនមិនដឹងពូហើយឃើញជនជាតិខ្មែរមួយចំនួនដែលបានឈរតស៊ូនៅលើគូលការប្រជាធិបតេយ្យអស់រយៈពេល30ឆ្នាំខ្លួនបានសិក្សារៀនសូត្រមានមុខរបរមានបទពិសោធន៍បែរជាធ្វើឆ្កែគ្រូសាហ៊ុនសែនដូចជាទូអង្គស៊ុំវឌ្ឍនានៅឯទីក្រុងស្តុកតុនរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកពួកមិយាទថោកសំណាងហើយដែលអាត្មាមិនភ្ជាប់ទំនាក់ទំនងឲ្យស្និទ្ធស្នាលជាមួយពួកមិយាទថោកទាំងអស់នោះមកដល់ម៉ោងនេះនៅសហរដ្ឋអាមេរិកនេះអាត្មាមិនមានទំនាក់ទំនងស្អិតជាមួយនឹងអ្នកនយោបាយមកពីប្រជាធិបតេយ្យរូបណាទេតាមាមិនធ្វើខ្លួនឲ្យស្អិតមានទំនាក់ទំនងជាមួយមនុស្សខ្មែរទេពីព្រោះសិក្សាមើលទៅកាលពីរបប3ឆ្នាំ8ខែក៏ខ្មែររួមដៃសម្លាប់ខ្មែរគ្នាឯងបំរើមនោគមបរទេសសម្លាប់ជាតិខ្មែរឯងសម្លាប់ពូជសាសឯងហ៊ានអាកកវៃក្បាលនឹងខ្នងជាប់នេះគឺធ្វើឡើងដោយដៃខ្មែរផ្ទាល់ដែលស៊ីឈ្នួលបំរើមនោគមបរទេសមកដល់ម៉ោងនេះនៅពេលដែលលំណាចគ្រូសាហ៊ុនសែនបានកដោកក្តាប់អំណាចទៀងស្រុងខ្មែរលក់ក្បាលទោះជាមករស់នៅលើទឹកដីសេរីក៏ងាកខ្លួនទៅលក់ក្បាលបំរើគ្រូសាហ៊ុនសែនដែលថិតក្រុមអំណាចយូននឹងពេកាំងនេះគណិតមើលតើដូច្នេះការភញើប្រានឬក៏ការភញើខ្លួននឹងភញើវាសនាជាតិខ្មែរជាមួយនឹងពួកពូជខ្មែរនេះត្រូវធ្វើការប្រយ័ត្នប្រយែងអាត្មានឹងមិន
ធ្វើទំនាក់ទំនងជាមួយខ្មែរណាឲ្យស្និទ្ធហើយបង្ហាញអំពីផែនការជាតិនិយមទៅឲ្យពួកខ្មែរនោះទេដរាបណាសិក្សាមើលទៅមិនឃើញថាពួកគេស្មោះចំពោះជាតិមិនខ្ចីភ្ជាប់ខ្លួនជាមួយនឹងក្រុមនោះទៅតែសោះព្រោះអាចខ្លាយរងគ្រោះអាចខ្លាយជាជនរងគ្រោះហើយអាចខូចផែនការនេះការចូលរួមចំណែកការពារជាតិរបស់ខ្លួនផងនិយាយយ៉ាងដូចនេះមិនមែនមានន័យថាអាត្មាមិនគិតជាតិហើយមិនតស៊ូបន្តទេតស៊ូបន្តតែគ្មានជំនឿឬពួកខ្មែរមួយចំនួនធំនេះទេមានជំនឿទេអត់ជឿទេព្រោះចង់ក្រោយយូរនឹងឆាប់គង់តែវាលក់ក្បាលទោះជាវាជាហ៊ុនសែនពេញមឹកយ៉ាងណាក៏ដោយថ្ងៃក្រោយវានឹងលក់ក្បាលបំរើហ៊ុនសែនដដែលទេហើយមកដល់ម៉ោងនេះវាបិទភ្នែកទាំងគូរបស់ពួកវាថាគ្មានបញ្ហាអាណានិគមបែបថ្មីយូនគ្រប់គ្រងទឹកដីខ្មែរទេទោះជាយូនឈោបង្ហាញនឹងសកម្មជននឹងសមាគមរបស់យូនបង្ហាញវត្តមានទូទាំងព្រះរាជាណាចក្រកម្ពុជាជនជាតិយូនរស់នៅទូទាំងប្រទេសហើយផ្លាស់ប្ដូរភូមិទៅជាភូមិយូនបង្ហាញមោទនភាពជាយូនក៏ដោយក៏ពួកលោកក្បាលបិទភ្នែកទាំងអស់នឹងមិនខ្ចីនិយាយបើគេនិយាយគេនិយាយការពារថាប្រទេសណាក៏មានអន្តរប្រវេសមានខុសអីប្រទេសណាក៏មានអន្តរប្រវេសដែរតែស្ថិតក្នុងច្បាប់បដិញ្ញាបណ្ដើរជាតិដែលខ្លួនគីនៅឧទាហរណ៍ដូចខ្មែរមនោសហរដ្ឋអាមេរិកអាត្មាមនោសហរដ្ឋអាមេរិកបដិញ្ញាគោរពច្បាប់អាមេរិកបំរើអាមេរិកតែពួកអនិគមជនបែបថ្មីនៅលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាមានបានបដិញ្ញាថាការពារខ្មែរណាមានគោរពច្បាប់ខ្មែរណាមានថែរក្សាមរតកខ្មែរណាមានតែបំផ្លាញនឹងជិះជឿនបំផ្លាញជិះជឿនគេងប្រយោជន៍នោះហើយដែលយើងត្រូវភ្នាក់រលឹកមិនមែនមករស់នៅគោរពច្បាប់បំរើប្រយោជន៍ដូចយើងមកនៅអាមេរិកនេះទេអ្នកណាខ្លះហ៊ានរំលោភច្បាប់អាមេរិកមកដល់ទីនេះមានតែពួកចោបើពួកជាតិអាមេរិកពួកដែលបានសញ្ជាតិអាមេរិកមិនហ៊ានធ្វើចោទេធ្វើចោគួងជាបន្ទាកចិនដានពូញាតិញោមជនរួមជាតិពុទ្ធបរិស័ទខ្ញុំកណ្ដាលអាត្មាធ្វើការក្រិនរំលឹកប្រសាសន៍លោកមនិកកែមលីក្នុងការផ្សាយនៅពេលព្រឹកនេះប៉ុណ្ណេះដោយសារពេលវេលាត្រូវធ្វើការងារផ្សេងហើយបាទក៏ឆ្លៀតឱកាសក្រិនរំលឹកញាតិញោមឲ្យចងចាំនិងបានចូលរួមចំណែករំលឹកវិញ្ញាណខន្ធរំលឹកការស្លាប់របស់លោកមនិកកែមលីនៅពេលខាងមុខនេះអាត្មានឹងចម្រើនពរបង្ហាញកាលបរិឆេទឬក៏ថាពេលវេលាពិតប្រកបនៅក្នុងការធ្វើរំលឹកខូបលោកមនិតកែមលីនៅវត្តភ្នំសេរីប៉ុន្តែដល់ម៉ោងនេះយើងមិនទាន់បានកំណត់ពេលវេលាពិតប្រកបថាធ្វើបុណ្យរំលឹកខូបលោកមនិតកែមលីនៅថ្ងៃណាទេនៅវត្តភ្នំសេរីរបស់យើងក៏ប៉ុន្តែញាតិញោមមីតាជ្រាបថាវត្តភ្នំសេរីគឺជានិច្ចកាលបើកទ្វារចំហសម្រាប់ការធ្វើការល្អសម្រាប់ធ្វើសកម្មភាពជួយជាតិយើងតាមចំណេះដែលយើងអាចជួយបានចម្រើនពរអញ្ចឹងសម្រាប់ការផ្សាយនៅពេលព្រឹកនេះខ្ញុំគណៈអាត្មាភាពសូមអនុញ្ញាតបិទបញ្ចប់ប៉ុណ្ណេះសូមនមស្ការលានិងចម្រើនពរលាពរអរុនសុស្ដី